ហ្នឹងគឺគាត់ស្រាវជ្រាវលក្ខណៈបុរាណនិយាយរួមទៅគឺព្យាយាមមែនតែនជាពិសេសជាមួយចាស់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 ដែលគាត់មានបច្ចុប្បន្នច្រើនគាត់យល់ដឹងពីផ្នែកក្បូរក្បាច់រចនារបស់យើងច្រើនតែជារបស់របស់យើងយូរឆ្នាំមកហើយហ្នឹងចានាងខ្ញុំព្យាយាមតាក់ទងព្យាយាមរកអ្នកដែលមានជំនាញច្បាស់លាស់ទៅលើផ្នែកបែបបទបុរាណហ្នឹងដើម្បីចែកជូនកូនខ្មែរជំនាន់ក្រោយឲ្យគាត់ស្គាល់និងគាត់យល់ធម្មតាហូលពាក្យថាហូលមួយម៉ាត់គឺអ្នកណាក៏ស្គាល់អ្នកណាក៏យល់ដែរប៉ុន្តែបើយើងនិយាយពីហូលនេះអញ្ចឹងនេះខ្ញុំសូមបង្ហាញមួយនេះចាដោយសារវាសំខាន់ចានេះនេះខ្ញុំចង់បញ្ជាក់ថាចាចាអឺសម្រាប់ហូលក្បាច់នេះក្បាច់នេះនេះខ្ញុំចង់បញ្ជាក់ថាវាមិនមែនសម្រាប់យកមកស្លៀកទេចាអញ្ចឹងយើងយល់ឲ្យច្បាស់កន្លែងហ្នឹងអតិថិជនខ្លះគាត់គាត់ចង់បានផ្លែចង់បានអ្វីដែលជាលក្ខណៈពិសេសប៉ុន្តែត្រូវបែងចែកថាហូលតាំងលម្អនៅលើជញ្ជាំងផ្ទះនិងហូលសម្រាប់ស្លៀកវាចែកដាច់ពីគ្នាចាបច្ចុប្បន្នវាចែកអត់ដាច់ទេអញ្ចឹងនាងខ្ញុំចង់បញ្យល់ថាកូនខ្មែរមួយចំនួនគាត់មិនស្គាល់ទេថាអ្វីដែលជាហូលដែលយើងតាំងជញ្ជាំងតាំងពីដានសម្រាប់លម្អគេអដ្ឋាននិងសម្រាប់បញ្ជាក់ពីអត្តសញ្ញាណរបស់យើងចាដោយឡែកនៅក្រៅប្រទេសគឺគេឲ្យតម្លៃណាស់ចាឲ្យសម្រាប់ប្រទេសជិតខាងយើងដឹងហើយថាគេស្រឡាញ់និងចូលចិត្តអ្វីដែលជារបស់របស់យើងហើយបើយើងកូនខ្មែរយើងអត់មាននាំគ្នាស្គាល់ថាអ្វីដែលជារបស់របស់